ជាប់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 ជា
បងឃើញមានស្វាមីនៅបងមកសុំជឿហើយអូនចឹងហើយមានហើយអូនមានហើយបងអីមានថាអូនអាមបណ្ដឹងវិលហើយទៅហាលតើមិនដឹងតើជិះណាមកលោកគ្រូអេចុយតបឡើងអូខេទេទេវតាតាមគេអីបាត់បាត់ទាំងណាខាត់សរៃខាត់សរមខាត់សរៃខាត់សរមខាត់ចម្រើននោះចាអាយកានតាមលោកគ្រូអាចារ្យតាទស្សនាយូរពេកមកវិញគេកាត់លុយអ្ហ៎អូយអត់លូតឲ្យចាប់បដាអូនចាប់បដាឲ្យចាប់បដាឲ្យចាប់បដាឲ្យមកមកសុំជួយមកអត់ទៅហឹបបាយគុកមករៀបចំតែថ្ងៃនេះកាត់សក់មួយបងប្រុសកាត់ចម្រើនជុំគ្នាល្អណាស់ហ្នឹងហើយបាទសុំជួយជុំគ្នាបងជុំគ្នាអញ្ញរៃទាំងអស់ឡើងវល់ឲ្យក្តៅណាមួយបងមួយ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 ដៅអត់មានដង្ហែហប់ដងឲ្យរងយើងលេងអកេះហងដងហប់ចង់ខ្ចោលបាទយើងចាក់ចាំឡើងអួយល្អីហើយចាបងប្អូនគ្រាន់តែតកោខាត់ពេញរងឲ្យអូបងខាត់ទាំងអស់ខាត់ឲ្យតិចតិចអស់ហ្មងដាក់តាំងលោកមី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 បងណាសូមជួយលោកមីហេឡូសុខស្ដីមីសួរបងប្អូនចុំមកខេជាងហើយតាគេលោកឲ្យលោកហើយខ្ញុំឡាយម្ដងម្ដងយ៉ាងច្រើនអស់ហើយ150អស់ហើយអត់ចាញ់ព្រះឡើងចាបងអស់ហើយចាបងប្អូនបើសិនជាចង់កំងមូឈីបងប្អូនណាចង់កំងមូឈីបងប្អូនថ្ងៃនេះបានតែ3មុខទេចាយើងនៅរៀងខ្វះហ្វមហ្វម
form ដាច់ stock មួយថ្ងៃស្អាតឯនឹងចូលទៀតហើយចាចូលទៀតហើយសម្រាប់ថ្ងៃហ្នឹងណាចាអូបងរិនអត់ទេអត់ដាក់ឯងចាបងចម្រើនមកហើយ hello អាម៉ាប់ capital hello ចា stock ឯបងថ្ងៃហ្នឹងតែមកstock ឯចាគាត់ណតកោខាត់ពីតុកអូថ្ងៃហ្នឹងមកតែមកតុកឯងកំប្រត់ដល់ពីតុកមែនគាត់ក្រុមចាយបាទចាហើយចំណាយនេះគឺមេអាហ្វេខ្ញុំខាត់សេរីចាថ្ងៃថ្ងៃកាកមេអាហ្វេកាកអំគុលអរអំគុលមកយាយអត់អីទូហើយយើងអាចបានអញ្ចឹងវាក្មេងដល់ពេលវាក្មេងទៅវាលៀមខ្លួនឯងអត់ដូចចាស់ឯងបាក់ដៃអូ